ថ្នាក់បើកថ្មីភាសាកូរ៉េវគ្គ1និងភាសាកូរ៉េវគ្គ2ចាប់ផ្ដើមចុះឈ្មោះចាប់ពីថ្ងៃនេះតទៅសម្រាប់ភាសាកូរ៉េវគ្គ1សម្រាប់អ្នកមិនទាន់ចេះសោះឬចេះបន្តិចបន្តួចចាប់ផ្ដើមចូលរៀននៅថ្ងៃទី1ខែ11ឆ្នាំ2023ចំណែកឯភាសាកូរ៉េវគ្គ2ចាប់ផ្ដើមចូលរៀននៅថ្ងៃទី1ខែ11ឆ្នាំ2023ដូចគ្នាសម្រាប់ភាសាកូរ៉េវគ្គ2យើងធ្វើការចុះឈ្មោះដោយធ្វើតេស្តសមត្ថភាពជាមុនសិនមុននឹងអាចចូលរៀនបានការសិក្សាយើងរៀនតាមវីដេអូអនឡាញដោយមួយសប្តាហ៍យើងរៀនមួយមេរៀនសម្រាប់អ្នកដែលគ្មានពេលវេលាគ្រប់គ្រាន់ក៏អាចរៀនបានដែរយើងមានក្រុម Telegram ដើម្បីធ្វើការពិភាក្សានិងសិក្សារាល់ការសិក្សាមេរៀននីមួយៗយើងមានសំណួរប្រចាំសប្តាហ៍ការប្រឡងប្រចាំខែការប្រឡងបញ្ចប់វគ្គនៅពេលដែលបញ្ចប់វគ្គសិស្សដែលមានបន្ទុកជាប់អាចទទួលបានវិញ្ញាបនបត្របញ្ជាក់ការសិក្សាផងដែរសូមចូលទៅក្នុង link Telegram នៅក្នុង comment ខាងក្រោមដើម្បីចុះឈ្មោះសិក្សាដោយឥតគិតថ្លៃ។